ឡៃសោកសោកមានគេសួរថាមើលយ៉ាងម៉េចបានដឹងថាមនុស្សដែលស្រឡាញ់យើងនិងមនុស្សអត់ស្រឡាញ់យើងមានអីលោកស្រីត្រីដាណាបកស្រាយវិញបែបនេះភ្លាមបាននិយាយពីលោកស្រីត្រីដាណាប្រិមិត្តពងឯងបងប្អូនច្បាស់ណាស់ថានឹងស្គាល់ជាក់ជាមិនខានលោកស្រីគឺជាអ្នកជំនួញវ័យក្មេងដ៏ជោគជ័យបច្ចុប្បន្ននេះលោកស្រីមានហាងពេជ្រដ៏ធំនៅព្រែកភ្នៅក្នុងដៃនិងមានសាខាដទៃទៀតគណៈលោកស្រីក៏ជាម្ចាស់ brand ដ៏ល្បីឈ្មោះ NNP ផងដែរដែលឡើយបើយើងក៏លើកមកកាន់ជីវិតឯកជនរបស់លោកស្រីវិញយើងឃើញថាបន្ទាប់ពីលោកស្រីបានចាប់ដៃគ្នាជាមួយនឹងលោកសាលចូលរោងការកាលពីថ្ងៃទី3ធ្នូឆ្នាំ2023មកឃើញថាចំណងស្នេហាអ្នកទាំងពីរកាន់តែផ្អែមល្ហែមលោកលឿនពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជាមានរឿងរកម្មរកុសនៅក្នុងគ្រួសារតិចតួចក៏ប៉ុន្មានក៏ប៉ុន្តែរឿងទាំងអស់នេះត្រូវបានដោះស្រាយដោយសន្តិវិធីដោយពាក្យចាស់លោកតែងតែប្រៀបប្រដូចទៅនឹងចានក្នុងរាវរឿងអីដែលមិនប៉ះទង្គិចគ្នាចំណែករឿងប្តីប្រពន្ធក៏ដូចគ្នារស់នៅជាមួយគ្នារាល់ថ្ងៃរឿងអីថាមិនប៉ះពីពាក្យសម្ដីនោះប៉ុន្តែជីវិតជាប្តីប្រពន្ធមិនមែនដើម្បីយកគ្នាមកក្នុងការប្រកួតប្រជែងយកចាញ់យកឈ្នះនោះទេយ៉ាងណាថ្មីថ្មីនេះគណៈកំពុងតែឡាយសក់សក់ស្រាប់តែមាន fan បានចូលទៅ comment សុំឲ្យលោកស្រីត្រីដាណាផ្ដាល់នៅបាត់ពិសោធន៍និងជាការកត់សម្គាល់ទៅកាន់មនុស្សដែលគេស្រឡាញ់យើងនិងមនុស្សដែលគេមិនស្រឡាញ់យើងថាតើមានការកត់សម្គាល់យ៉ាងណាទៅជាការឆ្លើយតបទៅនឹងការ comment សួររបស់ fan លោកស្រីបានលើកឡើងដូចនេះថាសម្រាប់មនុស្សដែលស្រឡាញ់យើងគឺគាត់ព្យាយាមធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីឲ្យយើងសប្បាយចិត្តដើម្បីឲ្យយើងមានស្នាមញញឹមជាពិសេសគឺចង់នៅចិត្តយើងតែម្ដងតែបើគាត់អត់ស្រឡាញ់យើងវិញគឺគាត់អត់ខ្វល់ពីយើងថាយើងចង់បានអ្វីយើងចង់ធ្វើអ្វីហើយគាត់អត់ខ្វល់ថាយើងកំពុងត្រូវការអ្វីនិយាយជារួមគឺគេមិនរវល់ជាមួយនឹងយើងតែម្ដងលោកស្រីបានបន្ថែមទៀតថាកុំព្យាយាមនៅជាមួយមនុស្សដែលគេមិនស្រឡាញ់យើងគឺយើងត្រូវតែព្យាយាមដកខ្លួនចេញឲ្យបានលឿនបំផុតមុនគ្រប់យ៉ាងកន្លងហួសយើងត្រូវចាំថាអ្នកដែលគេអត់ស្រឡាញ់យើងគឺយើងចង់នៅជិតគេតែគេមិនចង់នៅជិតយើងក៏ប៉ុន្តែអ្នកដែលស្រឡាញ់យើងវិញគឺគេព្យាយាមគ្រប់បែបយ៉ាងចង់រស់នៅក្បែរយើងចំពោះការលើកឡើងរបស់លោកស្រីគឺពិតជាមានន័យនិងជារឿងត្រឹមត្រូវព្រោះវាជារឿងពិតបើគេមិនស្រឡាញ់យើងយើងកុំព្យាយាមប្តេជ្ញាផ្ដួលស្រឡាញ់គេតែម្ខាងព្រោះការស្រឡាញ់គេតែម្ខាងគឺជារឿងឆោតល្ងង់ដូចគេថាស្រឡាញ់គេតែម្ខាងប្រៀបបានទៅនឹងការធ្វើស្រែអត់ទឹកពលគឺមិនអាចឲ្យទិន្នផលនៅក្នុងស្រែនោះលូតលាស់និងទទួលបានផ្លែផ្កានោះទេ